ក្នុងរយៈពេលថ្ងៃនៃពិធីបុណ្យកាន់បិណ្ឌប្រជាពលរដ្ឋខ្មែរពុទ្ធបរិស័ទចូលរួមច្រើននៅតាមបណ្ដាវត្តនានានៅក្នុងខេត្តកំពង់ឆ្នាំងតាមទំនៀមទម្លាប់ប្រពៃណីខ្មែរ ពិធីបុណ្យកាន់បិណ្ឌគឺជាពិធីបុណ្យមួយដ៏ធំនៃព្រះពុទ្ធសាសនាដែលបានធ្វើឡើងរយៈពេល 15 ថ្ងៃចាប់ពីថ្ងៃ 1រោចដល់ ថ្ងៃ 15 រោចខែភទ្របទ នៅក្នុងរយៈពេល២ថ្ងៃនៃពិធីបុណ្យកាន់បិណ្ឌឆ្នាំ 2023 នៅខេត្តកំពង់ឆ្នាំងគេសង្កេតឃើញមានប្រជាពលរដ្ឋពុទ្ធបរិស័ទបានមនីមនីចូលរួមពិធីបុណ្យកាន់បិណ្ឌតាមប្រពៃណីតាមស្រុកភូមិនានាផងដែរនៅថ្ងៃកាន់បិណ្ឌពេលទី២នៅវត្តនានាគេសង្កេតឃើញប្រជាពលរដ្ឋនិងពុទ្ធបរិស័ទបានចូលរួមយ៉ាងច្រើនកកកប្រកបដោយទឹកចិត្តជ្រះថ្លា មកចូលរួមកាន់បិណ្ឌតាមប្រពៃណីជាក់ស្ដែងនៅថ្ងៃ២រោចខែភទ្របទនេះផងដែរឯកឧត្តមកុយចន្ទហាសមាជិកក្រុមប្រឹក្សាខេត្តនិងលោកជំទាវព្រមទាំងក្រុមគ្រួសារនិងឯកឧត្តមសឹងសំណាងអគ្គមេបញ្ជាការកងទ័ពអាកាសនិងលោកជំទាវនិងក្រុមគ្រួសារបានអញ្ជើញចូលរួមកាន់បិណ្ឌពេលទី២ជាមួយនឹងប្រជាពលរដ្ឋពុទ្ធបរិស័ទនៅវត្តវិលុកធូលារាម ហើយវត្តទួខ្សាច់ស្ថិតនៅឃុំជ្រៃបាក់ស្រុករលៀបអៀខេត្តកំពង់ឆ្នាំងនៅក្នុងឱកាសអញ្ជើញចូលរួមកាន់បិណ្ឌវេនទី២នេះឯកឧត្តមកុយចន្ទហានិងលោកជំទាវនិងឯកឧត្តមសឹងសំណាងនិងលោកជំទាវអញ្ជើញប្រគេននៅបច្ច័យចង្ហាន់ភេទសជ្ជៈទឹកសុទ្ធនិងរបបាទដើម្បីឧទ្ទិសកុសលផលបុណ្យដែលបានធ្វើនាពេលនេះឲ្យបានដល់ញាតិកាទាំង 7 សណ្ដាននិងបុព្វបុរសដែលបានចែកឋានទៅហើយនោះ មកទទួលយកអនុផលទាំងនេះកំបីអត់ខានឡើយពិធីបុណ្យភ្ជុំបិណ្ឌត្រូវបានគេប្រារព្ធធ្វើឡើងតាំងពីសម័យពុទ្ធកាលដែលកាលនោះពិធីកាន់បិណ្ឌនិងភ្ជុំបិណ្ឌត្រូវបានធ្វើឡើងរយៈពេល 3 ខែចាប់ពីថ្ងៃ1រោចខែភទ្របទដល់ខែកដិកប៉ុន្តែនៅសម័យឧដុង្គដោយស្វែងយល់ថាការរកចង្ហាន់សម្រាប់ប្រគេនព្រះសង្ឃ មានការលំបាកក៏ត្រូវបានមកប្រារព្ធពិធីកាន់បិណ្ឌនិងភ្ជុំបិណ្ឌត្រឹមតែរយៈពេល 15 ថ្ងៃវិញ